ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកវិញជាមួយនឹង page Run Gaming admin មាន Town Hall 16មួយគ្រាប់ account នេះស្អាត defend វានៅគួសមតែ account នេះគឺតម្លៃអែមមែនតែនថ្លៃក្បាលវាគឺ4តែប៉ុណ្ណោះក្បាល4គ្នាយើងអាចមើលបាន account នេះហើយចំពោះ skin King មានរហូតដល់4គ្រាប់ Queen មានដល់5គ្រាប់ Warden មាន1ហើយ Royal មាន2 account នេះវាស្អាតត្រង់មាន skin map មួយទៀតហើយជាប្រភេទ account ដែល discount 50%មើលលេងៗបានហើយចំពោះ equipment គឺមួយអែមហើយ account នេះអ្នកដែលគាត់យកទៅលេងល្មមលេងចំណែកឯ level ស្ដាច់គឺធំធំខ្លាំងមែនតើអ្នកដែលគាត់យកទៅលេងគឺអែម account នេះស្អាតមែនតើហើយអ្នកដែលគាត់ចង់បាន account គាត់ខ្វះលុយ chat មក admin បានគឺ admin មានការបង់រំលោះទិញដូរវាយតិចដាច់និយាយរួម admin មានមកគ្រប់សម្រាប់បងប្អូនដែលគាត់មានថវិកាស្ទើរលុយស្ទើរអីហើយគាត់ចង់បាន account យកទៅលេងស្អាតគឺអាចតាក់ទងមក admin បានហើយចំពោះ account នេះគឺដូរឈ្មោះតែ500ពេជ្រទេអែមខ្លាំងមែនតើជាប្រភេទ account discount ហើយគឺដូរឈ្មោះអត់តិចទៀតគឺអែមមែនតើអ្នកដែលគាត់យកទៅលេងហើយគាត់ចង់ដូរឈ្មោះបានលឿនលឿនចឹងសម្រាប់បងប្អូនដែលគាត់ចង់បានអាចមើល account មួយក្របនេះបានគឺអែមមែនតើសម្រាប់អ្នកដែលចង់បានគឺអាចតាក់ទង admin ផ្ទាល់បានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។